បាត់គណៈបកសង្គ្រោះជាតិអាមេរិក CNRPA បានប្រកាសយកថ្ងៃបោះឆ្នោតជាតិនៅពេលខាងមុខជាថ្ងៃធ្វើមហាបាតកម្មប្រធានគណៈបកសង្គ្រោះជាតិអាមេរិកលោកអ៊ុងរុធីបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី18ខែមិថុនាថាគោលបំណងនៃមហាបាតកម្មនេះគឺដើម្បីមិនទទួលស្គាល់ការរៀបចំការបោះឆ្នោតคล้ายๆនិងសូមឲ្យសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិគុំទទួលស្គាល់ការបោះឆ្នោតក្នុងស្ថានភាពបែបនេះឲ្យសោះមហាបាតកម្មនោះនឹងធ្វើឡើងចំថ្ងៃសរនិងថ្ងៃបោះឆ្នោតជាតិតែម្ដងគឺថ្ងៃទី28និងទី29ខែកក្កដាឆ្នាំ2018ដោយធ្វើនៅមុខវិមានរដ្ឋសភានិងព្រឹទ្ធសភារបស់សហរដ្ឋអាមេរិកក្នុងរដ្ឋធានី Washington ពាក់ព័ន្ធទៅនឹងបញ្ហានេះដែរប្រធានគណៈបក្សសង្គ្រោះជាតិអាមេរិក CNRPA លោកអ៊ុងរទ្ធីកាលពីថ្ងៃទី18ខែមិថុនាក៏បានយកញត្តិដែលមានស្នាមមេដៃរបស់ពលរដ្ឋខ្មែរនិងរបស់ពលរដ្ឋខ្មែរអាមេរិកកាំងនិងកាណាដាជាង3000នាក់ដាក់តាមដាក់នៅស្ថានបេសកកម្មចិនត្រៃរបស់ជប៉ុនប្រចាំនៅអង្គការសហប្រជាជាតិក្នុងបូរីញូវយ៉ករួចហើយញត្តិនោះគឺទាមទារឲ្យប្រទេសជប៉ុនដកជំនួយបោះឆ្នោតនិងប្រកាសមិនគាំទ្រលទ្ធផលនៃការបោះឆ្នោតជាតិនៅពេលខាងមុខបើនៅតែគ្មានគណៈបក្សសង្គ្រោះជាតិចូលរួមលោកអង្គរដ្ឋាភិបាលបញ្ជាក់ថាលើកនេះក្រុមអ្នកតវ៉ាទាមទារឲ្យប្រទេសជប៉ុនកំណត់ពេលវេលាឲ្យបានជាក់លាក់ដើម្បីបង្ហាញចំហចុងក្រោយរបស់ខ្លួនដោយមិនត្រូវអូសបន្លាយពេលវេលាឲ្យហួសការបោះឆ្នោតនោះឡើយលោកសង្ឃឹមថាប្រទេសជប៉ុននឹងឆ្លើយតបជាវិជ្ជមាននៅមុនការបោះឆ្នោតជុំមកដល់ចំណុចសំខាន់បំផុតគឺថាគេបានសន្យាថាគេនឹងពំនាំនៅការខ្វល់ខ្វាយរបស់យើងទៅឲ្យរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីនៅប្រទេសជប៉ុនដែលលោកកំពុងតែមានការខ្វល់ខ្វាយយ៉ាងខ្លាំងអំពីស្ថិរភាពនយោបាយប្រទេសកម្ពុជាហើយគេបានសន្យាឲ្យថាប្រទេសជប៉ុនបានសន្យាថាគេនឹងគាំជាគេគ្រប់គ្រងតែការបោះឆ្នោតណាដែលអ្នកបោះឆ្នោតនៅប្រទេសកម្ពុជាយល់ព្រមយល់ព្រមថាជាការបោះឆ្នោតត្រឹមត្រូវយុត្តិធម៌អញ្ចឹងអ្វីដែលសានរបស់យើងទៅឲ្យគេគេដឹងហើយយើងប្រាប់អំពីចំណុចសំខាន់ពាក់ព័ន្ធដល់ពេលវេលាផងដែរព្រោះថាពេលវេលាឥឡូវគឺសំខាន់ហើយយើងសង្ឃឹមថាយើងបានជំរុញថាសូមថ្មីឲ្យប្រទេសជប៉ុនសម្រេចចិត្តឲ្យមុនការបើកយុទ្ធនាការឃោសនាការបោះឆ្នោតនៅខែទី7នៅខែ7ខាងមុខនេះបាទប្រទេសជប៉ុនកំពុងតែរងនៅសម្ពាធយ៉ាងខ្លាំងពីពលរដ្ឋខ្មែរនៅក្រៅប្រទេសរួមទាំងពលរដ្ឋខ្មែរនៅក្នុងទីក្រុងតូក្យូប្រទេសជប៉ុននោះផ្ទាល់ផងដោយសារតែក្រុមអ្នកតវ៉ាមើលឃើញថាប្រទេសជប៉ុនហាក់ដូចជានៅមិនទាន់មានចំហមើងម៉ាត់ក្នុងការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនដែលកំពុងបំផ្លាញលទ្ធិប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរនោះនៅឡើយទេបាររដ្ឋាភិបាលកុម្មុយនីសចិននៅថ្ងៃអង្គារទី19ខែមិថុនាបានប្រកាសផ្តល់ជំនួយឥតសំណងជាង100លានដុល្លារសហរដ្ឋអាមេរិកទៅឲ្យរបបលោកហ៊ុនសែនជំនួយចុងក្រោយនេះបានបង្ហាញពីទំនាក់ទំនងដ៏ស្អិតរមួតរវាងរដ្ឋាភិបាលទីក្រុងប៉េកាំងនិងរបបលោកហ៊ុនសែនដែលកំពុងរងការរិះគន់ពីសហគមន៍អន្តរជាតិថាបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅមុនការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខជំនួយយោធានេះបានផ្តល់ដោយរដ្ឋមន្ត្រីក្រសួងការពារជាតិចិនលោកវ៉េងហ្វេងហ៊ីក្នុងពេលបំពេញទស្សនកិច្ចចូលរួមពិព័រណ៍យោធាកម្ពុជានិងចិនកាលពីថ្ងៃទី16ខែមិថុនារហូតដល់ថ្ងៃពុធទី20ខែមិថុនាស្អែកនេះលោកឈុំសជាតិអ្នកនាំពាក្យក្រសួងការពារជាតិនៃរបបលោកហ៊ុនសែនត្រូវបានទីភ្នាក់ងារសារព័ត៌មាន Reuters ដកស្រង់សម្ដីចុះផ្សាយថាលោកវ៉េហ្វេងហ៊ីបានប្រកាសផ្ដល់ជំនួយជាង100លានដុល្លារឲ្យកម្ពុជាដើម្បីប្រើប្រាស់តាមតម្រូវការសមស្របរបស់កម្ពុជាហើយយោធាចិននិងកម្ពុជាក្រុងនឹងរៀបចំសមយុទ្ធយោធាដាក់ឈ្មោះថានាគមាសឆ្នាំ2019ចាប់តាំងពីឆ្នាំ2016មកចិនបានធ្វើសមយុទ្ធយោធាជាមួយកម្ពុជាចំនួន2លើកមកហើយក្រោយពេលដែលកម្ពុជាបានសម្រេចផ្អាកសមយុទ្ធយោធាដោយឯកតោភាគីជាមួយនឹងសហរដ្ឋអាមេរិកតាក់ទងទៅនឹងដំណើរទស្សនកិច្ចនៅកម្ពុជានេះដែរលោកវ៉េហ្វេងហ៊ីបានសរសេរសារនៅហើយបង្ហោះនៅលើគេហទំព័ររបស់ក្រសួងការទូតជាតិចិនថាកម្ពុជាជាមិត្តដ៏ស្មោះត្រង់ហើយចិននឹងឈរជាមួយកម្ពុជាដើម្បីអភិវឌ្ឍប្រទេសនេះតាមលក្ខខណ្ឌរបស់កម្ពុជាចិនជាប្រទេសម្ចាស់ជំនួយដ៏ធំមួយរបស់កម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនអស់រយៈពេល33ឆ្នាំមកហើយស្របពេលដែលចិនបានប្រកាសជាចំហគាំទ្រដល់របបលោកហ៊ុនសែនសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានថ្កោលទោសរបបលោកហ៊ុនសែនដែលបានរំលាយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយបានដាក់ទណ្ឌកម្មរបបនេះទៀតផងបាទលោកនាងជាទីមេត្រីនៅពេលនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយលោកហងវិទូប្រធានក្រុមអ្នកវិភាគវ័យក្មេងដើម្បីឲ្យលោកបកស្រាយបន្ថែមជុំវិញការផ្ដល់ជំនួយរបស់ចិននៅពេលនេះបាទជម្រាបសួរលោកហងវិទូបាទតើបាទសូមជម្រាបសួរលោកតាំងសាដាបាទលោកហងវិទូតើជំនួយរបស់ចិនរបស់ប្រទេសកុម្មុយនីសចិននៅពេលនេះ
វាអាចប៉ះពាល់យ៉ាងណាខ្លះដែរដល់ដំណើរការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជានៅថ្ងៃទី29ខែកក្កដាខាងមុខនឹងបាទបាទសូមអរគុណដូចយើងដឹងហើយថាចិនគឺជាខ្នងបង្អែករបស់រដ្ឋាភិបាលកម្ពុជាហើយចិនតែងតែគ្រប់គ្រងដល់រដ្ឋាភិបាលកម្ពុជាតាំងតែពីដើមមកហើយបាទយើងឃើញថាតាំងពីក្រោយឆ្នាំ1997បាទទៅដល់ពេលនេះចិនក៏នៅតែជាខ្នងបង្អែកដ៏ធំសម្រាប់កម្ពុជាជំនួយនេះតាមពិតបើយើងនិយាយរឿងជំនួយវាមិនជាអាក្រក់ទេបើសិនបើជំនួយហ្នឹងធ្វើឡើងនៅក្នុងគោលបំណងមួយដែលបម្រើដល់ផលប្រយោជន៍របស់កម្ពុជាណាប៉ុន្តែជំនួយចិនកន្លងមកដូចយើងដឹងហើយថាជំនួយចិនកន្លងមកគឺតែងតែជួយកម្ពុជានៅក្នុងផ្លូវមួយដែលមិនទាន់មានលក្ខណៈមួយថាអាចឲ្យកម្ពុជានឹងអាចពឹងខ្លួនឯងបានទេដូចឡែកយើងឃើញថាជំនួយចិនថ្មីថ្មីនេះបាទ645លានយន់វាស្មើនឹងជាង100លានដុល្លារហ្នឹងវាអាចធ្វើឲ្យប៉ះពាល់ដល់កម្ពុជានៅក្នុង3លក្ខខណ្ឌបាទគឺថាចំណុចទី1ហ្នឹងគឺថាវាធ្វើឲ្យប្រទេសកម្ពុជាដែលកំពុងតែរងការរិះគន់ចំពោះការបោះឆ្នោតសប្តាហ៍ថ្ងៃនេះពិសេសគឺអន្តរជាតិម្ដងអាមេរិកនិងសហគមន៍អឺរ៉ុបហ្នឹងបាទជំនួយបាទទៅការផ្ដាច់ជំនួយហ្នឹងគឺធ្វើឲ្យមានការរិះគន់កាន់តែខ្លាំងថាកម្ពុជាគឺមិនខ្វល់អំពីបញ្ហាសិទ្ធិមនុស្សហ្នឹងគឺជារឿងមួយដែលធ្វើឲ្យកម្ពុជាអាចទទួលរងការរិះគន់ហ្នឹងទី2វារឹងរឹតតែធ្វើឲ្យរដ្ឋាភិបាលកម្ពុជាគាត់មានកម្លាំងចិត្តនៅក្នុងការធ្វើការបោះឆ្នោតដោយអត់មានវត្តមាននៃគណៈបកប្រជាជាតិណាដែលអវត្តមាននៃគណៈបកប្រជាជាតិក្នុងការចូលរួមការបោះឆ្នោតនេះគឺជារឿងមួយដែលរសើបបំផុតសម្រាប់ប្រជាពលរដ្ឋខ្មែរសហគមន៍អន្តរជាតិក៏ដូចជាសម្រាប់គណៈបកប្រជាជនកម្ពុជាតែម្ដងបាទហើយចំណុចទី3ហ្នឹងជំនួយរបស់ចិនវាធ្វើឲ្យប្រទេសកម្ពុជាកាន់តែមានការរំលោភសិទ្ធិមនុស្សទៀតស្ទើរបើมันមានការកែប្រែអយ្យបទណាមួយជាពិសេសគឺតកតងទៅនឹងការអនុវត្តហើយនឹងការធ្លាក់ចុះនៃវិទ្យាបត័យកន្លងមកបាទបាទលោកហងវិទូតើជំនួយរបស់ចិននេះអាចជាការលួងចិត្តរបស់ចិនទៅលើរបបលោកហ៊ុនសែនក្រោយពីសហរដ្ឋអាមេរិកនឹងបានបង្កកទ្រព្យសម្បត្តិមេអង្គរៈដែលមានឥទ្ធិពលនៅកម្ពុជានឹងដែរទេបាទបាទវាអាចដែរនៅក្នុងការលើកទឹកចិត្តឲ្យលោករដ្ឋមន្ត្រីក៏ដូចជារដ្ឋាភិបាលហ្នឹងគាត់មានខ្នងប្រែកមួយធំដែលគាត់មិនចាំបាច់ខ្វល់អំពីជំនួយឬមួយក៏ការគ្រប់គ្រងនៃប្រទេសមហាអំណាចសេដ្ឋកិច្ចក៏ដូចជាមហាអំណាចខាងផ្នែកប្រជាធិបតេយ្យណាយើងឃើញថាជំនួយតាមពិតទៅវាអត់មានអីតែអាក្រក់ទេបើសិនបើជំនួយហ្នឹងធ្វើឡើងនៅក្នុងន័យមួយដែលធ្វើឲ្យកម្ពុជារីកចម្រើនមានសុខសន្តិភាពពិតប្រាកដហើយជាពិសេសគឺជាជំនួយដែលប្រជាពលរដ្ឋកម្ពុជាកំពុងតែស្រេកឃ្លាននឹងគឺថាជំនួយណាដែលជួយជំរុញឲ្យមានការគ្រប់សិទ្ធិមនុស្សហើយនិងលទ្ធិប្រជាធិបតេយ្យបាទប៉ុន្តែផ្ទុយទៅវិញយើងឃើញថាជំនួយចិនកន្លងមកក៏ដូចជារហូតមកដល់សប្តាហ៍ថ្ងៃនេះជំនួយចិនបានរុញមកដោយដល់កម្ពុជានឹងមិនបានគិតអំពីសិទ្ធិមនុស្សប្រជាធិបតេយ្យទេអញ្ចឹងទេជំនួយនេះវាអាចរុញឲ្យកម្ពុជានឹងបាត់បង់នៅគេហៅថាអំណាចខ្លួនឯងផ្ទាល់ទោះបីជារដ្ឋាភិបាលប្រកាសថាកម្ពុជានឹងមានអធិបតេយ្យភាពពេញលេញក៏ដោយក៏ប៉ុន្តែជារឿងមួយដែលប្រកាសនឹងបានគឺកម្ពុជាយើងបានទទួលរងឥទ្ធិពលពីចិនខ្លាំងមែនទែនបាទជាពិសេសគឺផ្នែកនៃទាំងនយោបាយសេដ្ឋកិច្ចហ្នឹងគឺថាយើងមិនអាចជៀសរួចទេនេះជារឿងមួយដែលរដ្ឋាភិបាលក៏ដូចជាថ្នាក់ដឹកនាំកម្ពុជាក៏ត្រូវតែមានការប្រុងប្រយ័ត្នបាទមិនចឹងទេវាអាចធ្វើឲ្យប៉ះពាល់ដល់កម្ពុជាទាំងអធិបតេយ្យភាពក៏ដូចជារឿងបញ្ហាសិទ្ធិមនុស្សជាតិតៃដែលកម្ពុជាកំពុងតែស្រីឃ្លាននឹងបាទលោកហងវិទូតើជំនួយនេះអាចនាំឲ្យចិនចំណេញអីខ្លះពីកម្ពុជាទៅវិញនឹងបាទបាទជាទូទៅចិនគឺជាប្រទេសមួយដែលកលាគេល្អណាស់បាទនៅពេលដែលគេជួយដល់ប្រទេសណាមួយគេមិនដែលមិនហត់ទឹកសម្លឹងកាឯងដូចយើងដឹងហើយថាចិនដោយសារតែចិននឹងទីសោតបើយើងមើលតាំងពីឆ្នាំ1975ដល់78 79ចិនជួយខ្មែរបាទគ្រប់គ្រងរបបប៉ុលពតបាទគួរឲ្យបបពុលសម្រាប់មនុស្សជាង1,000,000អ្នកបាទរហូតដល់ជាយើងបើយើងមើលតាមទិន្នន័យជាក់ស្ដែង1,700,000អ្នកហើយដោយសារតែចិននេះដែរធ្វើឲ្យប្រទេសកម្ពុជាយើងឈ្លោះគ្នាហើយរហូតដល់ឆ្នាំ1990បាទអញ្ចឹងជំនួយរបស់ចិនហើយដែលខ្ញុំយល់ឃើញថាវាអាចប៉ះពាល់ដល់កម្ពុជានឹងគឺថាបើនិយាយឲ្យខ្លីគឺថាចិនបាទជំរុញជំនួយបច្ចុប្បន្ននេះគឺថាព្យាយាមជំរុញឲ្យកម្ពុជានឹងដើរនៅក្នុងកន្លងមួយដែលខុស
ខុសនេះយ៉ាងម៉េចគឺនៅពេលដែលយើងប្រើប្រាស់លុយអត់បានចំគោលដៅហើយយើងប្រើប្រាស់លុយនឹងប្រកបដោយអំពើពុករលួយខ្មែរនៅតែក្រដដែលដូចយុរដ្ឋមន្ត្រីលោកលើកឡើងថាចិនចូលមកច្រើនហ្នឹងខ្មែរកាន់តែចំណេញតែតាមពីយុទ្ធសាស្ត្រនេះគឺអត់ចឹងទេយើងឃើញថាទាំងវិស័យសំណង់ក៏ដោយវិស័យអចលនទ្រព្យដែលចិនចូលមកវិនិយោគជំនួយចិនជាច្រើនហើយយើងមើលតាមទិន្នន័យរដ្ឋាភិបាលជំរុញឲ្យចិននឹងចូលមកលេងកម្ពុជាពីឆ្នាំ2018ដល់ឆ្នាំ2020ហ្នឹងឲ្យបានជាង2លានអ្នកហើយបង្កើននៅជំនាញពាណិជ្ជកម្មរវាងប្រទេសទាំងពីររហូតដល់6000លានអ្នក6000លានដុល្លារក្នុងឆ្នាំ2020ប៉ុន្តែបើយើងមើលជាក់ស្ដែងជំនួយនេះគឺមានប្រៀបខ្លាំងទៅលើចិនហើយប្រទេសកម្ពុជាអ្នកដែលរងគ្រោះដោយសារដីធ្លីដោយសារតែបញ្ហាអំពើពុករលួយអ្នកដែលរងគ្រោះកាន់តែរងគ្រោះខ្លាំងទៅហើយចំណាយចិនកាន់តែបានចំណេញពីខ្មែរខ្លាំងទេបាទតាំងពីឆ្នាំ7ទៀងរហូតដល់ពេលនេះចិនគឺថាចំណេញពីខ្មែរច្រើនជាជាងខ្មែរដែលបានចំណេញពីចិននៅកន្លែងតនេះគឺมันអាចប្រកែកបានបាទលោកហងវិទូតើរដ្ឋជំនួយរបស់ចិនមកលើរដ្ឋាភិបាលកម្ពុជាកន្លងមកតើរដ្ឋាភិបាលកម្ពុជានឹងបានចាយលុយជំនួយរបស់ចិនហ្នឹងប្រកបដោយតម្លាភាពដែរទេបាទបាទយើងឃើញថាបើយើងវិភាគអំពីទិន្នន័យយើងអត់មានទិន្នន័យណាច្បាស់លាស់មួយថារដ្ឋាភិបាលនឹងចាយលុយយ៉ាងម៉េចទេដោយសារតែរដ្ឋាភិបាលពុំមានការបានចំហឲ្យទលំទលាយទេអំពីការចាយវិញរបស់រដ្ឋាភិបាលទៅលើជំនួយផ្សេងៗហ្នឹងណារដ្ឋាភិបាលបានប្រកាសថ្មីៗហ្នឹងថាប្រទេសកម្ពុជាអាចនឹងក្លាយជាក្លាសេដ្ឋកិច្ចមួយអញ្ចឹងណាប៉ុន្តែការជំនួយការនៅតែទទួលជំនួយពីចិនទៅច្រើនទឹកទឹកពពនេះបញ្ជាក់ថាកម្ពុជាគឺស្ថានភាពសេដ្ឋកិច្ចកម្ពុជាគឺខុសអំពីអ្វីដែលរដ្ឋាភិបាលបានអះអាងណាដែលថាខ្លួនជាក្លាសេដ្ឋកិច្ចហ្នឹងបើសិនជាយើងជាក្លាសេដ្ឋកិច្ចយើងជាប្រទេសដែលខ្លាំងឬមាំហើយប្រហែលជាយើងមិនជំនួយមិនទទួលជំនួយច្រើនពីចិនទេអញ្ចឹងណាមានន័យថាដល់មកដល់ពេលនេះកម្ពុជាអស់រយៈពេលជាង30ឆ្នាំក្រោមការដឹកនាំរបស់លោកហ៊ុនសែនកម្ពុជានៅតែពឹងផ្អែកលើជំនួយដតាជាដតាអញ្ចឹងណាអញ្ចឹងមានន័យថាកម្ពុជានៅតែអសមត្ថភាពនៅក្នុងការជួយខ្លួនឯងអានេះគឺជាចំណុចមួយដែលយើងមិនត្រូវមើលរំលងទេបាទបាទមានការលើកឡើងជាច្រើនថាបញ្ហានៃខ្ទង់សេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាមកផ្នែកធំគឺពឹងផ្អែកទៅលើជំនួយរបស់ចិនតើលោកមានការវិយតម្លៃទៅលើការបកស្រាយនេះយ៉ាងណាដែរបាទបាទជារឿងមួយដែលប្រកាសមិនបានចិនបានជួយកម្ពុជាច្រើនទាំងជំនួយអសំណងទាំងការឲ្យខ្ចីឬមួយក៏កម្ពុជាយើងសុំគេតែម្ដងនេះគឺជារឿងមួយដែលយើងឃើញថាកម្ពុជាតែងតែស្និទ្ធជាមួយនឹងចិនហើយតែងតែសុំជំនួយពីចិនហើយពេលខ្លះចិនផ្ដល់ជំនួយនឹងដោយអត់ចាំបាច់សុំអញ្ចឹងណាយើងឃើញថាចិនបានផ្ដល់ជំនួយច្រើនដល់កម្ពុជាលំដាប់ពីរាប់ពាន់លានដុល្លារប៉ុន្តែជំនួយនេះទៀតសោតដូចខ្ញុំបានជម្រាបជូននឹងថាជំនួយនេះគឺมันបានធ្វើឲ្យកម្ពុជាប្រសើរឡើងទេមិនឃើញតែប្រសើរឡើងខ្លះៗចំពោះវិស័យដូចជាឧទាហរណ៍ហេដ្ឋារចនាសម្ព័ន្ធបាទដូចជាផ្លូវថ្នល់នេះប៉ុន្តែនៅក្នុងដែរយើងឃើញមានអំពើពុករលួយក្រាស់ក្រាយមែនទែនបាទរឿងផ្លូវរឿងអីនេះហើយអាហ្នឹងទី1ទី2ចិនជំនួយមកកម្ពុជាតកតងនឹងវិស័យមានទាំងជំនួយហើយនឹងការវិនិយោគនៅលើវិស័យអចលនទ្រព្យនឹងច្រើនក៏ប៉ុន្តែយើងឃើញថាមានវិនិយោគកាន់តែច្រើនកាន់តែធំនៅលើវិស័យអចលនទ្រព្យវាធ្វើឲ្យកម្ពុជាកាន់តែលំបាកទៅវិញដោយសារតែយើងឃើញថាមានការហូរចូលពីសំណាក់អ្នកជំនាញចិនហើយយើងឃើញថាកម្ពុជាយើងវាច្រើនបានត្រឹមតែធ្វើជាកម្មករគេណាហើយជំនួយជាសោតក៏ជំនួយមកច្រើនក៏ប៉ុន្តែដូចជាយើងចាក់ទឹកលើខ្សាច់ចឹងមានន័យថាពោពេញទៅដោយអំពើពុករលួយពោពេញទៅដោយការប្រើលុយនឹងអត់ចំគោលដៅដូច្នេះទោះបីចិនជំនួយច្រើនទៅប៉ុណ្ណាប៉ុន្តែបើរដ្ឋាភិបាលប្រើមនុស្សហើយនឹងប្រើជំនួយនឹងអត់ចំគោលដៅហើយមិនចេះអភិវឌ្ឍខ្លួនឯងឲ្យខ្លាយជាប្រទេសឧស្សាហកម្មដូចជាវៀតណាមហើយនឹងប្រទេសថៃទេគឺថាខ្មែរយើងគឺនៅតែក្រហើយនៅតែពឹងពាក់ចិនអញ្ចឹងជំនួយរបស់ចិនជាច្រើនគឺចិនតែងតែធ្វើឲ្យខ្មែរយើងនឹងពឹងទៅលើចិនរហូតនេះគឺជារឿងមួយដែលរដ្ឋាភិបាលគួរណាស់តែកែច្នៃអាចជំនួយហ្នឹងណាឲ្យខ្លាយទៅជាជំនួយមួយដែលមានប្រសិទ្ធភាពហើយអាចជួយដល់រាជខ្មែរប្រកបមិនមែនជំនួយកាន់តែច្រើនគេហូរជនជាតិគេចូលមកធ្វើការដណ្ដើមការងារខ្មែរកាន់តែច្រើននេះគឺជារឿងមួយដែរខ្មែរយើងពិបាកទូយល់លោកហងវិទូពាក់ព័ន្ធទៅនឹងបញ្ហាប្រទេសចិនមកលើនឹងប្រទេសកម្ពុជានេះដែរតើហេតុអ្វីបានជាចិនជ្រើសរើសយកកម្ពុជាដែលស្ថិតនៅក្នុងកតាភូមិសាស្ត្រមួយក្នុងការប្រើយុទ្ធសាស្ត្រ
ដោយថាបង្កើតនៅទំនាក់ទំនងស្អិតរមួតខាងផ្នែកយោធានិងសេដ្ឋកិច្ចអីទៅវិញបាទបាទអរគុណដោយសារតែចិនបើយើងនិយាយនៅក្នុងឥណ្ឌូចិនបាទភូមិសាស្ត្រឥណ្ឌូចិនកម្ពុជាគឺជាភូមិសាស្ត្រនយោបាយមួយដែលមានសក្តានុពលខ្លាំងបាទដោយសារតែគេយល់ឃើញថាដើម្បីសម្រាប់គោលដៅរបស់ចិនហៅថាផ្លូវមួយខ្សែក្បាត់មួយណាផ្លូវសូតហ្នឹងគឺបើសិនជាចិនងាកទៅរកម្ពុជាងាកទៅរកចិនមានន័យថាចិនបានចំណេញភូមិសាស្ត្រនយោបាយមួយហើយយើងឃើញថានេះគឺជាឱកាសល្អមែនទែនសម្រាប់ចិនដោយសារតែរដ្ឋាភិបាលសប្ដងគាត់អត់ត្រូវគ្នាជាមួយនឹងអឺរ៉ុបអត់ត្រូវគ្នាជាមួយសហរដ្ឋអាមេរិកចឹងណាអញ្ចឹងកម្ពុជាគឺជាភូមិសាស្ត្រនយោបាយមួយហើយដូចយើងដឹងហើយថាកម្ពុជាមានទំនាក់ទំនងជាមួយនឹងចិនតាំងពីសតវត្សរ៍ទី12តាំងពីសម័យលោកជីវតខ្វាន់ណាលោកដល់ថ្ងៃទី19កក្កដាឆ្នាំ1958ខ្មែរយើងបានរឹតចំណងទំនាក់ទំនងជាមួយចិនម្ដងទៀតអញ្ចឹងយើងឃើញថាភូមិសាស្ត្រនយោបាយហើយដូចជាការផលចំណេញនៅភូមិសាស្ត្រនយោបាយរបស់ចិននៅកម្ពុជាគឺធំធេងមកបាទប៉ុន្តែទោះបីជាយ៉ាងនឹងក៏ដោយចិនក៏មានផលវិបាកដែរដោយសារតែខ្ញុំយល់ឃើញថាប្រទេសអឺរ៉ុបនិងសហរដ្ឋអាមេរិកគេមិនចោលខ្មែរទេមានន័យថាទោះបីជាចិនខំជាយាមក៏គ្រប់គ្រងរដ្ឋាភិបាលសព្វថ្ងៃនេះក៏ដោយក៏ប៉ុន្តែសហរដ្ឋអាមេរិកក៏ដូចជាប្រទេសអឺរ៉ុបគេអាចបានចោលខ្មែរទេមានន័យថាគេនឹងជាយាមនៅក្នុងការរួចជាយ៉ាងម៉េចដើម្បីជំនួយដល់ខ្មែរដើម្បីជួយស្ដារលទ្ធិប្រជាធិបតេយ្យទៅបាទដោយគេមើលឃើញថាចិនមិនអាចលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមានតែជំរុញឲ្យរំលោភសិទ្ធិមនុស្សនេះគឺជារឿងមួយដែលយើងមើលឃើញទាំងអស់គ្នាបាទបាទបាទឥឡូវងាកទៅលើបញ្ហាខួប2ឆ្នាំនៃការស្លាប់របស់លោកបណ្ឌិតកែមលីវិញក្នុងនាមលោកដែលជាកូនសិស្សរបស់លោកបណ្ឌិតកែមលីដែរនោះតើក្រុមរបស់លោកនឹងមានកម្រោងរៀបចំកម្មវិធីអីខ្លះសម្រាប់ពេលនោះបាទបាទអរគុណយើងបានពិភាក្សាគ្នាមកទ្រុះហើយប៉ុន្តែលោកដល់ពេលនេះយើងអត់ទាន់មានចេញប្លង់ឲ្យច្បាស់លាស់ទេប៉ុន្តែប្រហែលជាយើងអាចរៀបចំធ្វើក្នុងលក្ខណៈទ្រង់ទ្រាយមិនសូវជាធំដុំទេដោយសារតែវាតកតងដល់ពេលវេលាផងតកតងដល់ចំនួននៃសមាជិកហើយនឹងតកតងដល់ការឧបត្ថម្ភអីចឹងណាអញ្ចឹងប៉ុន្តែទោះបីជាយ៉ាងម៉េចក៏ដោយយើងធ្វើនៅក្នុងលក្ខណៈមួយដែលយើងអាចធ្វើទៅបានណាប៉ុន្តែយើងកថានឹងធ្វើមិនខាននេះជាពិសេសគឺដើម្បីរំលឹកអំពីគេហៅថាស្នាដៃរបស់លោកបណ្ឌិតកែមលីគឺបណ្ឌិតកែមលីដែលគាត់បានធ្វើដើម្បីជាតិឡើងមកជាពិសេសគឺតកតងទៅដល់អាទិសិទ្ធិបញ្ចេញមតិហើយយើងបានចាត់ទុកថាលោកបណ្ឌិតកែមលីគឺជាវីរៈបុរសរបស់យើងខាងផ្នែកសិទ្ធិបញ្ចេញមតិបាទបាទពាក់ព័ន្ធទៅនឹងស្នាដៃរបស់លោកកែមលីនេះដែរតើដូចថាតើលោកបណ្ឌិតកែមលីនឹងកន្លងមកបានកាលលោកនៅរស់បានលោកបានបន្សល់ទុកនៅគំរូគុណធម៌របស់លោកអ្វីខ្លះដែរដល់ប្រជាជនខ្មែរទូទៅនឹងបាទបាទអរគុណតាមពិតស្នាដៃក៏ដូចជាទឹកចិត្តដូចជាគុណធម៌របស់លោកបណ្ឌិតកែមលីយើងឃើញថាមានច្រើនណាស់បើរៀបរាប់អត់អស់ហើយប៉ុន្តែខ្ញុំស្កត់សម្គាល់ហើយដែលខ្ញុំបានដើរជាមួយគាត់ហើយខ្ញុំបានរៀនសូត្រពីគាត់ហ្នឹងខ្ញុំក៏សម្គាល់ឃើញ3សំខាន់ណាទីមួយលោកបណ្ឌិតកែមលីគឺជាអ្នកស្រាវជ្រាវដែលគាត់បញ្ចេញមតិឬមួយក៏ការគិតរបស់គាត់ហ្នឹងគឺថាមានលក្ខណៈស្តង់ដាមានន័យថាមានការគិតជាប្រព័ន្ធហើយមានន័យថារាល់ការវិភាគរបស់គាត់ហ្នឹងគឺថាមានទិន្នន័យច្បាស់លាស់ហើយទី2លោកបណ្ឌិតកែមលីតាមធម្មជាតិរបស់គាត់ហ្នឹងគឺជាមនុស្សដែលរស់រាយរាក់ទាក់ហើយគាត់មានគុណធម៌មានចិត្តស្រឡាញ់ប្រទេសជាតិហើយមានទឹកចិត្តមេត្តាខ្ពស់ហ្នឹងគឺជាអ្វីដែលសាសនាគ្រប់គ្នាក៏ដូចជាមិត្តភក្តិដែលបានរាប់អានជាមួយលោកបណ្ឌិតហ្នឹងគឺថាបានទទួលក្នុងបេះដូងហ្នឹងរហូតដល់ពេលនេះយើងនៅតែអត់មានបំភ្លេចគាត់បានមានតែយើងនៅតែរំលឹកដល់គាត់ហើយចំណុចទី3ហ្នឹងលោកបណ្ឌិតកែមលីគាត់ជាមនុស្សមួយដែលមានបេសកកម្មធំមានន័យថាបើសិនជាគាត់ចំណាយពេលវេលាគាត់ទៅធ្វើរឿងអីផ្សេងគាត់អាចបានខ្លាចជាអ្នកធំខ្លាចបានជារដ្ឋមន្ត្រីអញ្ចឹងណាប៉ុន្តែទោះបានចំណាយពេលវេលាដើម្បីបបាជាតិហ្នឹងគឺជាពិសេសគឺយើងទទួលស្គាល់តាក់ទងទៅនឹងសិទ្ធិបញ្ចេញមតិហ្នឹងគឺថាលោកតស៊ូស្វិតស្វាញអាហ្នឹងគឺថានិយាយឲ្យចំគឺទឹកចិត្តស្នេហាជាតិរបស់លោកហ្នឹងយើងមិនអាចបំភ្លេចបានទេបាទអញ្ចឹងគឺអានេះគឺជាគុណឧបការៈក៏ដូចជាគុណធម៌3យ៉ាងដែលយើងតែងតែគោរពលោកបណ្ឌិតកែមលីរហូតដល់សពថ្ងៃនេះបាទលោកហងវិទូពាក់ព័ន្ធទៅនឹងគម្រោងរបស់កែមលីរបស់លោកបណ្ឌិតកែមលីមួយទៀតដែរគឺគម្រោង100រៀត1000រៀត3មិនអញ្ចឹងហើយបាទដែលលោកចុះស្រាវជ្រាវអំពីបញ្ហាកោះអំពីបញ្ហាព្រំដែនអីផ្សេងផ្សេងហ្នឹងតើគម្រោងនេះកំពុងមានការវិវត្តដល់ណាហើយបាទ
អសមគុណដោយសារតែនៅក្នុងពេលបច្ចុប្បន្ននេះយើងខ្វះខាតនៅកម្មវិការនិងការឧបត្ថម្ភមួយចំនួនណាហើយណាមួយនៅពេលដែលធ្វើកិច្ចការងារតាមមូលដ្ឋានសប្តាហ៍នេះមិនមានលក្ខណៈស្រួលដូចពីមុនទេដោយសារតែធ្វើស្អីមួយគឺយើងត្រូវតែមានការសុំច្បាប់ហើយបើមិនយើងអាចបានសុំច្បាប់ឬមួយក៏យើងសុំអនុញ្ញាតអត់បានទេគេអាចនឹងបំបត្តិយើងហើយនឹងអាចវារារាំងតែម្ដងអញ្ចឹងណាអាយ៉ានឹងទី1ទី2យើងតបថ្ងៃនេះយើងមានតែទៅយើងមានការព្រួយបារម្ភអំពីសុខភាពរបស់ខ្លួនទោះបីជាសប្តាហ៍ថ្ងៃនេះយើងព្យាយាមនៅក្នុងការនិយាយបញ្ចេញមតិយោបល់ដែលយើងអនុវត្តតាមគ្រូវិរិយភាពរបស់លោកសិទ្ធកម្មដីក៏ពិតមែនប៉ុន្តែយើងនៅតែមានការព្រួយបារម្ភពីសុខភាពរបស់ខ្លួនអញ្ចឹងណាបាទតែទោះបីជាយ៉ាងម៉េចក៏យើងអត់មានចោលនៅអ្វីសកកម្មដែរដោយសារតែមុនស្លាប់មកមុនការស្លាប់មួយអាទិត្យហ្នឹងលោកសិទ្ធកម្មដីក៏គាត់បានផ្ដាំផ្ញើច្រើនឲ្យយើងបន្តបេសកកម្មហើយបេសកកម្មនេះគឺជាពិសេសគឺការវិភាគការបញ្ចេញតិយបលដើម្បីជាការធ្វើវិភាគកទានដល់សង្គមនេះគឺថាជាតួនាទីរបស់អ្នកវិភាគហើយក៏ដូចជាទឹកចិត្តរបស់លោកអនុកម្មនៃដែលគាត់បានលះបង់ដើម្បីប្រទេសជាតិដែរបាទបាទលោកហំវិទូនៅមុនការផ្សាយនេះបន្តិចលោកបានប្រាប់ខ្ញុំថាលោកកំពុងតែសរសេរសៀវភៅអំពីលោកបណ្ឌិតកែមលីតើសៀវភៅនោះមានចំណងជើងអីដែរហើយរហូតមកទល់ពេលនេះលោកតើសេបានដល់ចំណុចណាខ្លះហើយបាទបាទអរគុណសភៅនេះខ្ញុំបាននិពន្ធចប់ប្រហែលជា2-3ខែហើយបាទហើយសភៅនឹងមានកម្រាស់523ទំព័របាទដែលខ្ញុំដាក់ចំណងជើងថាមរតកគំនិតមន្តកម្មឡៃបាទសភៅនឹងគឺថាឥឡូវនេះយើងខ្វះតែថវិកាក្នុងការបោះពុំទេបាទហើយអញ្ចឹងសភៅជើង500ទំព័រនេះគឺជាស្នាដៃដែលខ្ញុំបាននិពន្ធឡើងហើយបូករួមជាមួយនឹងការស្រាវជ្រាវរបស់លោកមន្តកម្មដីមួយចំនួនជាពិសេសគឺខ្ញុំផ្ដោតសំខាន់ទៅលើមរតកគំនិតរបស់លោកមន្តកម្មដីតែម្ដងដែលគាត់ស្រាវជ្រាវក៏ដូចជាចងក្រងដើម្បីទុកជាកេរដំណែលដល់បងប្អូនជាពលរដ្ឋណាអញ្ចឹងខ្ញុំសង្ឃឹមថានឹងអាចមានឱកាសបោះពុំដើម្បីអាចជួយដល់បងប្អូននៅបុណ្យគម្រប់ពុះ2ឆ្នាំនៃការស្លាប់របស់លោកមន្តកម្មដីបាទប៉ុន្តែតើលោកមានបានរៀបចំធ្វើជាកម្មវិធីដូចជាការរៀបអង្គាសថាវិការដើម្បីធ្វើការបោះពុំនឹងដែរទេហើយតើប្រសិនជាលោកដំណើរការធ្វើការបោះពុំនឹងតើការបោះពុំនឹងលោកអាចប្រឈមនឹងឧបសគ្គអីផ្សេងៗដែរទេពីអាជ្ញាធរពីរដ្ឋាភិបាលអីជាដើមនោះបាទបាទតាមពិតការបោះពុំកន្លងមកនេះយើងទទួលបាននៅគេហៅថារោងសម្ពាធផ្លូវចិត្តច្រើនបាទហើយពីអាជ្ញាធរក៏ដូចជាជនមិនស្គាល់មុខជាច្រើនបាទតាំងពីខ្ញុំបានធ្វើការជាមួយនឹងសមាគមសម្ព័ន្ធសិទ្ធិបញ្ញវន្តខ្មែរសរសេរសភៅពីរក្បាលប្រឡងមកហើយបោះពុំសភៅលោកកំសោកទៀតហើយនៅម្ដងបោះពុំសរសេរសភៅលំដាប់កានលីដែលមានឈ្មោះថាមរតកគំនិតលំដាប់កានលីនេះសោះក៏យើងនៅតែមានការព្រួយបារម្ភចំពោះការធ្វើទុកបុកម្នេញបាទទោះបីមិនទាល់ក៏យើងមានអារម្មណ៍ថាមានសម្ពាធមួយដែលធ្វើយើងមានការភ័យខ្លាចបាទប៉ុន្តែទោះបីជាយ៉ាងនេះក៏ដោយខ្ញុំគិតថាយើងនឹងព្យាយាមនៅក្នុងការអសសេឲ្យមានលក្ខណៈជាលក្ខណៈវិជាសាស្ត្រហើយមិនដល់សំខាន់ទៅលើមតិយោបល់ខ្លួនឯងច្រើនពេកទេអញ្ចឹងណាបាទខ្ញុំជំយល់ឃើញថាទោះបីជាមានអបសាច្រើនក៏ប៉ុន្តែយើងនឹងព្យាយាមធ្វើម៉េចឲ្យសភៅនឹងចេញមកដើម្បីយើងចង់យើងមិនចង់ឲ្យកូនខ្មែរនឹងចាំលោកមន្តកម្មដីត្រឹមតែមកប៉ាវមកភ្លើងច្បាំងហ្នឹងក៏រលត់ទៅវិញទេយើងចង់ឲ្យបងខ្មែរនឹងបានអានអំពីមរតកគំនិតរបស់គាត់ដែលគាត់បានលះបង់ដើម្បីសង្គមជាតិជាពិសេសគឺស្នាដៃស្រាវជ្រាវក៏ដូចជាការដល់នៅវិភាគកទានផ្នែកគំនិតដល់បងប្អូនប្រជាពលរដ្ឋខ្មែរបាទបាទសូមអរគុណច្រើនលោកហងវិទូដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទបាទសូមអរគុណសូមជម្រាបលាបាទសូមជម្រាបលាបាទបាទលោកនៅនឹងជាទីមេត្រីគណៈបកតូចតូចចាប់ផ្ដើមព្រួយបារម្ភបញ្ហាគ្មានអ្នកសង្កេតការបោះឆ្នោតព្រោះអង្គការសង្គមស៊ីវិលធំធំដែលឃ្លាំមើលការបោះឆ្នោតបានដកខ្លួនចេញពីការងារសង្កេតការនេះអស់ទៅហើយដោយសារតែរងនឹងការរឹតបន្តឹងសិទ្ធិសេរីភាពទៅលើអង្គការសង្គមស៊ីវិលហើយពលរដ្ឋបារម្ភពីការចោទប្រកាន់ពួកគេធ្វើការចូលរួមបដិវត្តពណ៌ថែមទៀតសារព័ត៌មានភ្នំពេញប៉ុស្តិ៍បានដកស្រង់សម្ដីតំណាងគណៈបកតូចតូចជាច្រើនដែលសុទ្ធតែបានបង្ហាញអំពីការខ្វះធនធាននិងលទ្ធភាពនៅក្នុងការរកភ្នាក់ងាររបស់គណៈបកដើម្បីដាក់ពង្រាយតាមការិយាល័យបោះឆ្នោតនៅទូទាំងប្រទេសចំនួនជាង 20,000 ការិយាល័យកាលពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កណ្ដុងទៅនេះសូម្បីតែអង្គការសង្គមស៊ីវិលដែលឃ្លាំមើលការបោះឆ្នោត
ក៏បានជួបការលំបាកក្នុងការរកអ្នកសង្កេតការបោះឆ្នោតឲ្យបានគ្រប់ចំនួនសម្រាប់ដាក់ពង្រាយនៅតាមការិយាល័យបោះឆ្នោតនោះដែរដោយសារតែកោជោបត្រូវចំណាយពេលវេលាច្រើនក្នុងការចេញបានសម្រាប់ភ្នាក់ងារបោះឆ្នោតឲ្យក្រុមសហភាពសហព័ន្ធយុវជនកម្ពុជាដែលដឹកនាំដោយកូនប្រុសរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណីហើយតម្រាំអាចចេញបានដល់អ្នកសង្កេតការឯករាជ្យបានគឺយឺតពេលបាត់ទៅហើយបានលោកនៅនេះជាទីមេត្រីអង្គការសង្គមស៊ីវិលលើកឡើងថាតុលាការបានរំលោភគោលការណ៍សិទ្ធិមនុស្សទទួលបានសំទោសគោលការណ៍សិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌ទៅលើកម្ពុជារបាយការណ៍ប្រចាំឆ្នាំរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាផ្សព្វផ្សាយនៅថ្ងៃទី19ខែមិថុនានេះបានដឹងថាសាលាឧទ្ធរណ៍មិនបានគោរពគោលការណ៍ការសន្មតទុកជាមុនថាគ្មានទោសសិទ្ធិទទួលបានសក្តីសម្រេចមានសំអាងហេតុព្រមទាំងសិទ្ធិទទួលបានមេធាវីការពារជនជាប់ចោតជាដើមរបាយការណ៍នេះលើកឡើងចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2016ដល់ថ្ងៃទី31ខែតុលាឆ្នាំ2017បានរកឃើញថាក្នុងចំណោមសវនកម្មលើសំណុំរឿងព្រមបទានចំនួន340ករណីសំណុំរឿងជាង 65% ចៅក្រមខកខានក្នុងការប្រាប់និងពន្យល់ដល់ជនជាប់ចោតអំពីសិទ្ធិនៅស្ងៀមហើយជនជាប់ចោត 21% ចៅក្រមក៏មិនបានប្រាប់អំពីសិទ្ធិទទួលបានមេធាវីការពារក្តីចំពោះមុខតុលាការផងដែររបាយការណ៍នេះក៏បានបន្តទៀតថាចៅក្រមសាលាឧទ្ធរណ៍បានសម្រេចសេចក្តីដោយមិនបានបង្ហាញពីមេត្រាច្បាប់និងភស្តុតាងណាមួយធ្វើជាមូលដ្ឋានដើម្បីដាក់បន្ទុកជន់ជាប់ចោតនោះទេក្រៅតែពីការលើកឡើងថាតម្កល់ឬបដិសេធសេចក្តីសម្រេចរបស់សាលាដំបងប៉ុណ្ណោះរបាយការណ៍ដែលបានបន្តទៀតថានៅក្នុងដំណាក់កាលសវនកម្មមានជន់ជាប់ចោតចំនួន40នាក់បានលើកឡើងពីចម្លើយសារភាពរបស់ពួកគេដោយមានការបង្ខិតបង្ខំការប្រើអំពើហិង្សាពីសមត្ថកិច្ចប៉ុន្តែមិនត្រូវបានតុលាការពិចារណានោះឡើយអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងយុត្តិធម៌ជុំវិញរឿងនេះបានទេនៅថ្ងៃទី19ខែមិថុនាដោយសារទូរស័ព្ទចូលគ្មានអ្នកទទួលចំណែកលោកហ៊ុនសៀងហៈអ្នកសម្របសម្រួលគម្រោងសិទ្ធិមនុស្សទទួលបានគម្រោងសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌ស្នើឲ្យអាជ្ញាធរពាក់ព័ន្ធចាត់វិធានការជាបន្ទាន់ដើម្បីធានាថាសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌នៅកម្ពុជានិងសិទ្ធិការពារអនីតិជនត្រូវបានគោរពឲ្យបានពេញលេញតាមផ្លូវច្បាប់យ៉ាងដដែលតើលោកអ្នកនាងទៅចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានេះដែរឬទេខ្ញុំនឹងមិនទៅបោះឆ្នោតជាដាច់ខាតតើហេតុអ្វីបានជាលោកអ្នកមិនទៅបោះឆ្នោតព្រោះកត្តាទី1គឺមិនមានគណៈបកដែលខ្ញុំស្រឡាញ់ពេញចិត្តក៏ដូចជាឋានៈដឹកនាំដែលបម្រើឆន្ទៈរបស់ខ្ញុំពិតប្រាកដចូលរួមក្នុងការបោះឆ្នោតខាងមុខនេះកត្តាទី2គឺកត្តាអាជ្ញាកណ្ដាលមិនមានជំហរអព្យាក្រឹតដំណាភៀបនិងឯករាជ្យដែលខ្ញុំមិនអាចទុកចិត្តបានកត្តាទី3បើសិនជាខ្ញុំទៅចូលរួមក្នុងការបោះឆ្នោតខាងមុខនេះក៏ដូចជាខ្ញុំគាំទ្រឲ្យមានអំពើអយុត្តិធម៌សង្គមដូចដែលកន្លងមកធ្លាប់កើតមានក៏ដូចជាសប្តាហ៍ថ្ងៃកំពុងកើតមានបាទលោកនាងជាទីមេត្រីក្រុមអតីតបុគ្គលិកនៃស្ថានទូតអាមេរិកជាង20នាក់ក្នុងចំណោម32នាក់ដែលរងការបណ្តេញចេញដោយសារបទចោទថាបានចែកចាយគ្នាមើលរូបភាពអាភាសរបស់ក្មេងមិនទាន់គ្រប់អាយុបាននាំគ្នាធ្វើបាតកម្មនៅមុខស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជានៅថ្ងៃទី19ខែមិថុនានេះដោយទាមទាររកយុត្តិធម៌ចំពោះការបណ្តេញពួកគេចេញពីការងារដោយគ្មានដំណោះស្រាយសមរម្យតំណាងក្រុមអតីតបុគ្គលិកនៃស្ថានទូតអាមេរិកលោកឡុងសេងកំហុងបានប្រាប់ក្រុមអ្នកសារព័ត៌មានថាការបណ្តេញពួកគាត់ចេញពីការងារនេះគឺជារឿងអយុត្តិធម៌ដែលមិនអាចទទួលយកបាននោះទេកាលពីថ្ងៃទី13ខែមេសាកន្លងទៅនេះស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាបានបណ្តេញបុគ្គលិកខ្មែរចំនួន32នាក់ដោយចោទប្រកាន់ពីបទចែកចាយរូបភាពអាភាសនិងវីដេអូអាភាសរបស់ក្មេងក្រោមអាយុ18ឆ្នាំតគ្នាតាម Messenger Facebook ប៉ុន្តែក្រុមអ្នកតវ៉ាអះអាងថារូបភាពនេះត្រូវបានបង្ហោះជាក្រុមចូលទៅក្នុង Group Messenger របស់មនុស្សជាច្រើននាក់ដោយមិនដឹងថារូបនោះចេញពីប្រភពណាមួយនោះឡើយក្រុមអ្នកតវ៉ាអះអាងថាពួកគេបានដាក់ញត្តិទៅស្ថានទូតអាមេរិកម្ដងរួចទៅហើយមុននឹងសម្រេចចិត្តលើកគ្នាបន្តវ៉ានេះប៉ុន្តែគ្មានដំណោះស្រាយនោះឡើយទោះបីជាយ៉ាងណាក៏ដោយមន្ត្រីទទួលបន្ទុកកិច្ចការសាធារណៈរបស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក Aaron Swatches បានប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកថាសហរដ្ឋអាមេរិកគោរពសិទ្ធិមនុស្សគោរពសិទ្ធិក្នុងការធ្វើបាតកម្មដោយសន្តិវិធីរបស់ជនគ្រប់រូបរួមទាំងការតវ៉ារបស់អតីតក្រុមសន្តិសុខស្ថានទូតសហរដ្ឋអាមេរិកទាំងនេះដែរលោកបន្តថាសហរដ្ឋអាមេរិកចាត់ទុកការចែកចាយរូបភាពអាភាសរបស់ក្មេងមិនទាន់គ្រប់អាយុ
និងការកេងប្រវ័ញ្ចផ្លូវភេទលើកុមារជាករណីធ្ងន់ធ្ងរបំផុតហើយស្ថានទូតអាមេរិកមិនធ្វើអត្ថាធិប្បាយទៅលើករណីផ្ទៃក្នុងដូច្នេះទេខ្ញុំបាទសូមណែនាំវិធីប្រើប្រាស់ App របស់ Azizi Siri សម្រាប់ Smartphone លោកអ្នកនាងអាចទាញយក App នេះពី App Store សម្រាប់ទូរស័ព្ទ iPhone និង Play Store សម្រាប់ទូរស័ព្ទប្រើប្រាស់ប្រព័ន្ធ Android សូមចុចជ្រើសរើសយកភាសាខ្មែរលោកអ្នកនឹងទទួលបានព័ត៌មានផ្សេងផ្សេងពី App របស់ Azizi Siri លោកអ្នកនឹងក៏អាចទស្សនាវីដេអូផ្សេងផ្សេងរបស់ Azizi Siri ដោយចូលទៅកាន់ Menu រួចចុចនៅលើពាក្យ Video លោកអ្នកនឹងក៏អាចស្ដាប់ការផ្សាយឡើងវិញរបស់ Azizi Siri ដោយចុចយកពាក្យសំឡេងក្នុង Menu នេះដែរសូមអរគុណចំពោះការគាំទ្រអាស៊ីសេរីបានលោកនាងជាទីមេត្រីក្រុមមេធាវីការពារក្តីឲ្យពលរដ្ឋសហគមន៍អូខ្សាច់4នាក់នៅស្រុកស្ទឹងហៅខេត្តព្រះសីហនុដែលកំពុងជាប់ឃុំបានដាក់ពាក្យបណ្ដឹងទៅសាលាឧទ្ធរណ៍សូមឲ្យពួកគេនៅក្រៅឃុំបណ្ដោះអាសន្នមេធាវីម្នាក់ដែលការពារក្តីឲ្យពលរដ្ឋសហគមន៍អូខ្សាច់លោកកែប៊ុនធឿនឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី19ខែមិថុនាថាក្រុមមេធាវីកំពុងរៀបចំឯកសារនិងប្រមូលភស្តុតាងរបស់កូនក្តីរបស់លោកដើម្បីទុកតតាំងនៅមុខតុលាការកូនប្រុសរបស់លោកស្រីលុចទូចដែលជាសកម្មជនដីធ្លីម្នាក់នឹងកំពុងជាប់ឃុំគឺលោកហ៊ីរ៉ាទាមទារឲ្យតុលាការដោះលែងម្ដាយរបស់លោកនិងពលរដ្ឋផ្សេងទៀតឲ្យនៅក្រៅឃុំព្រោះពេលនេះម្ដាយរបស់លោកកំពុងមានជំងឺបេះដូងធ្ងន់ធ្ងរលោកហ៊ីរ៉ានៅតែអះអាងថាម្ដាយរបស់លោកនិងពលរដ្ឋ3រូបផ្សេងទៀតគ្មានទោសនោះទេព្រោះពួកគាត់គ្រាន់តែកាប់ឆ្ការលើដីរបស់ខ្លួនតែប៉ុណ្ណោះគិតមកទល់លំពេលនេះពលរដ្ឋសហគមន៍អូខ្សាច់ទាំង4បានជាប់ឃុំនៅក្នុងពន្ធនាគារជាង1ខែមកហើយក្រោយពេលតុលាការចាប់ប្រកាន់ពួកគាត់ពីបទប្រាអំពើហិង្សាលើអ្នកកាន់កាប់អចលនវត្ថុដោយសុចរិតតាមបណ្ដឹងរបស់ឈ្មោះតាន់តាត់មានមុខងារជាអុកញ៉ានិងជាឈ្មោះរកស៊ីដីម្នាក់ទៀតឈ្មោះលុចវណ្ណៈកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2018មេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុលោកហេងប៊ុនទីបានបញ្ជាឲ្យកងកម្លាំងចុះចាប់ពលរដ្ឋទាំងនោះខណៈពួកគេកំពុងត្រួសត្រាយសម្អាតស្មៅនិងកាប់ព្រៃលើដីមានចំនួនករណីចំនួនដីធ្លីនៅសហគមន៍អូខ្សាច់ភូមិ4ឃុំអូត្រេះស្រុកស្ទឹងហៅខេត្តព្រះសីហនុនេះក្រុមប្រជាពលរដ្ឋបានចូលទៅរស់នៅក្នុងតំបន់នេះតាំងពីឆ្នាំ1992ដែលកាលនោះជាកន្លែងប្រឈមមុខដាក់គ្នារវាងកងទ័ពរដ្ឋកម្ពុជានិងក្រុមខ្មែរក្រហមនៅឆ្នាំ2007ទើបក្រុមឈ្មួញអ្នកមានលុយនិងមានអំណាចចាប់ប្រកាន់ក្រុមប្រជាពលរដ្ឋថាចូលទៅរស់នៅលើដីកម្មសិទ្ធិរបស់ពួកគេដោយសំអាងថាពួកគេមានប្លង់កម្មសិទ្ធិបាទលោកដានីងទើបតបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា